អស់បីស្មើបាទល្អគូពិសេសបាទបន្ទាឈើបាត់កណាត់ដៃដៃយកនេះអូស្អាតរៀងគាត់បាទមកអីមកបន្ទាឈើនេះបាទអូបន្ទាឈើគ្រូបញ្ញានឹងបិចថៃប៉ះសេះបាទក្នុងមានសៀកសៀកមកពោតបាទហើយនឹងមកហាមក្នុងខ្ពស់តាយោស៊ីស៊ីមកគ្រប់បាទក្នុងទៀតទៀតទេបាទមកមកនោះទៀតទៀតទេបាទអូទុយទុយមកខ្ពស់តាសៀកសៀកនេះមួយទេបាទគូនីគឺវៃមិត្តភាពទេ200,000ទេវៃមិត្តភាពបាទឥឡូវបន្ទុកមួយសូនខ្សែត្រង់ចំទីឈើអើលើកក៏បានស្អាតទេបាទឥឡូវ2សូនហើយបាទសុហាននេះបាទសុហានសវីក៏ល្អណាបាទសុហាននេះបាទទីឈើចាប់ស៊ីបាននឹងបាល់អើស៊ីមួយទៀត3គ្រាប់បាទល្អមែនទែនសុហាននេះបាទអាយយសវីយ៉ាងម៉េចទេ3បាទមិនលេងបាទ3គ្រាប់មួយផ្លេតបាទមកទៀតបាទពេលចំប្លោះកដាលចាប់ស្អាតគ្រូបញ្ញាប៉ះសើឲ្យទីឈើឡងឡងជាប់បាំងមួយទៀតទៅណារួចចាប់ជាប់បាទពង4បាទ4-0បាទអាយុយពេលទស្សនាជីវិតបន្តទៀតបាទមកអូយប៉ាត់ក្លីបាទគូនេះដែរគឺបិទស្វីបន្ទាឈើបាទបិទស្វីគាត់ដាច់ហើយបាទអត់ហ៊ានបើកទេស្វីគាត់បាល់គឺដោយតាមបាល់ហើយបាទអេចំដីសតបាទឥឡូវពោះ1-4បាទ1-4ហើយបោះមកមកមកស៊ីបិចថៃទេបិចថៃសេរីជើងក្រមល្អបាទជើងក្រមមកគិតមកមិនសែតមកបិចថៃបាទមកទៅទៀតហើយចាប់ស្អាតពីឈន់ពោតដឺមីសៀកសៀកផ្លាប់ដូចគ្នាបាទស្កាត់តាណាបាទឥឡូវគឺ4-1បាទម៉ាត់ខ្សែត្រង់ល្អណាស់មិនទីជឿស្នូលឌឿបាទស្មានចាំតោះទៀតបើស្វីចេញពីបិចថៃអត់ឆ្លងទេបើកលិតទៅក្នុងវិញពង2-4បាល់នេះសើប្រហែលអត់សើមានបាំងស្វីហ្នឹងណាស៊ីស្វីពីត្រង់ស៊ីស្វីប៉ាត់ប្លេនបន្តិចបាទប៉ាត់តិចប៉ាត់ទេអូយោយធ្ងន់ធ្ងន់ណាបាទកុំទួយទួយបងបាទកុំទួយជួលមុខពេកបាទកុំទួយជួលពេកតែត្រូវមកបាល់បោះវិទ្យាឈើគឺសន្លប់ហើយបាទធ្ងន់ណាធ្ងន់ធ្ងន់ណាវិទ្យាឈើបងក្រុមគ្រប់បាទសៀសៀលេងអត់សើប្រើធូរក្តៅមកនេះបោះបោះបោកបាទគាត់តិចទៀតពីបិចថៃបាទមកចេញក្រៅដូចគ្នាសងភ្លាមភ្លាមមកអូដូចគ្នាចោះចោះជឿដីឯងសៀកសៀកបាទចេញទៀតសុហានបាទចេញច្រើនបាល់ណាគាត់បានល្អទេបាទអូសុំមកពូតដីសុតបាទអូដូស្វីហ្នឹងឆ្លងហានលូស្វីពេកតែឈប់ពោតឡងអើពងបានស្វីល្អតំពីអាតូចតូចពីហ្នឹងបានស្វីល្អតំពីនេះលពង5បាទ5-2អូគោះដៃមួយបាទព្រេព្រេបាទ
ល្មមទៀតហើយអូយយស្មន់ស្មន់ណាស់បងយោហងបាល់ឯនេះបងមួយបងចូលទៀតបងឡពង6ហើយបង6 62បងមកទៀតបងប៉ៅវ៉ោហងបាយអូដីសុតបងគោះគោះទៅដីបងដាច់បងគោះយកមនុស្សបដ້ອຍបងពងទៀតហើយបងបានបន្ទុកទៀតហើយបន្ទុកទៀតមកលពង7បង72ជួបបាំងទៅចេញមកក្រៅបែកបាំងមកក្រៅបងចាប់ត្រូវទេអត់អត់ចូលក្នុងលីងមកបងនេះយកមិនទៀតបានពងហើយចូលស្នងលុបអត់មានអ្នកជួយទេបាទអត់មានអ្នកជួយទេបាទមកពោននេះបោះល្អណាស់បាទអរិសក្រាយមកវិញដែរបាទឡំ72ដូរមិញបាល់បន្ទុកបងយកបាល់បន្ទុកមកខាងក្រាប់ឲ្យដៃបងចេញក្រៅឆ្ងាយបងតោមួយធ្វើយ៉ាងហូតអូតាមបាល់មិនទាន់ទេបងសៀកចាប់ដេញទំមីល្អណាស់បងប៉ាំងជិបប៉ាំងជិបបងនេះផតដៃទៅអូអស់ឆ្មាត់ហើយអស់ឆ្មាត់ហើយអឺដីសតបាទយូយកែបានទៅវិញបាទបែកបាំងបាទអាយយវិញបៃរិចវិញយោយបៃរិចវិញបាទជប់បាំងទៅវិញបាទអារ៉ូ72ដែរបាទចាប់ចាប់ចាប់យោយរឹងឈឺអឺសេបាទ08ហើយបាទ8ហើយបាទដូរលីងមួយសិនមកចឹងដូរលីងមួយសិនមកពីរនាក់នេះទុយទុយណាបាទអូយតូចមកអូមែនទេណាទុយទុយបាទពីនេះគេតើ82បាទប៉ែវអូលឺលឺបាទទូចមែនទេមកអ
ไอ้สดบ่โอเคน้องบ่ยอมเอาสเปรย์บ่ได้บ้านได้เอาสเปรย์บ่ได้บ้านบ่าโอ้จิ๋งกราวอักษรตรองนี่เฮาสิจิ๋งบ่អត់ស៊ីទេបើចាប់តែដៃមួយចូលឆ្នោតអឺអត់បានបន្ទុកទៀតបើកណោះបាទដីសុតបាទឥឡូវពង9ហើយបាទ92បាត់មកល្អចាប់ដល់ហើយបាទដៃសុតបាទជាប់វាជាប់អនុងទៀតបាទបន្ទុក10ហើយបាទ10ទល់នឹង2បាទតែតែបាទយ៉ាងនេះខ្លួនតែមកចាក់ទៅមកឡោណាបាទយកទៅមកឡោណាទៅយកអឺដាច់បាំងទៀតបាទអត់ play ទេបាទចេញក្រៅដៃសតបាទចេញទៀតបាទដាក់ចេញពីនេះបាទអូធំធួណាបាទបែកបាំងទៅក្រៅអូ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 អអូមិនបាំងគ្រប់បាំងវាយូយបាក់ថៃវ៉ៃស៊ីដូចគ្នាបាទពង4បាទ410ចេញក្រៅពីបច្ឆៃអ
អឺស៊ីស៊ីវីមួយគ្រាប់បាទឡោពង11 11ទល់នឹង4តែត្រង់អត់ស៊ីទេអូយអឺស្បែកបានហើយបានធ្វើស៊ីដាច់បាទអាយយទុយទុយអាប៉ិននេះបាទឈួតចង់ដល់ប្លេទេបាទឈួតដល់ឡើយអត់ខ្លេខ្លេសៀសៀនេះមកមកសាយវ៉ាអូលោះដៃទេបាទស៊ីស្វីគ្រូមកគ្រាប់ទៀតបាទ12បាទ12ទៅនឹង4ចូលមកតែត្រង់ល្អទៅចេញមកតែក្លៃល្អណាស់តែចេញមកអូយយ5 5 12បាទអូលេចទៅលេចចេញមកអូតាស៊ីទៀតបាទបែកបាំងទៀតបាទអត់ឆ្លងទេបាទពង6បាទ6 12ទីទៀបបំពេលបំពេលហើយបាទអឺទីទៀប8បាទ8 12យោយតាមរលែកហើយបាទអើយផត់ដៃពេកថែមកដែរអត់បន្ទុកទេបងមិនផត់ដៃទេបងអើយបាយបាយល្អបាទអឺចាប់ស៊ីបានទីបាទ13ហើយបាទស្វាត់ធំមក13ហើយអាស៊ីស្វាត់តូចតូចអាស៊ីស្វាត់ធំទៅទីឆានអស់ហើយតែចង់មិនដេញយកអញ្ចឹងចាញ់ក្រៅបាទ BC ទៀតអាយយចង់ចូលមុខពង9 9 13បាទ
đây sọt ba trời ơi mà thọ nó chơi được bơ tới crawl linh bơ nó là bơ nó ai trên chốt luôn lý si mà đây mày nhô bạch bang pong đập ạ đập đập bay chạy crawl một lọ có hòn đây rồi. Ờ, tiện tiết mà. Chóng xa đập môi đập bay đỏ lại mai mà bom đầy sệt mà mai bom tivi còn đi thế cả chạy crawl chuộc bằng môi đập buôn chạp chuộc thì xịa xịa bà ấy ôi chuộc một crom xinh mà tờ mùi tia pì số han mà chanh crawl chanh đi kia song tơ song mà bệnh thai chui cho đấy chui cho tiếp ô xịt hai bà kẹt cho nên bà xịt hai bà học quân những bộ ca tư sinh nam bà chơi gì nữa cứ bài khang xịt xịt bà xịt hai bà học quân chơi mà